ទូអង្គមួយណារបស់លីអ៊ីហ្វុងដែលអ្នកគិតថាកំសត់ជាងគេប៉ៃលីធូស៊ូនៅក្នុងរឿងដើរទេពកំហឹងបីសាចប៉ៃលីធូស៊ូគឺជាឈ្មោះដើមរបស់ហានអ៊ីងស៊ីដែលជាអ្នកបន្តវេនរបស់គ្រួសារត្រកូលសៀវនៅជ្រោះទេពអ៊ូម៉ឹងជាអកុសលកុលសម្ព័ន្ធរបស់គ្រួសារគេត្រូវសត្រូវផ្លូវងងឹតរៀបចំក្បួនលោហិតដើម្បីដណ្ដើមយកដែរចំណែកឯលោកស្រីសៀវដែលសារតែមិនចង់ឲ្យវិនជីធ្លាក់ទៅក្នុងដៃមនុស្សអាក្រក់គាត់ក៏បានបញ្ចូលព្រលឹងដែលកំណាចនេះចូលទៅក្នុងខ្លួនប្រាណរបស់កូនប្រុសគាត់ខ្សែជីវិតរបស់ហាន់អ៊ីស៊ីត្រូវផ្លាស់ប្ដូរទាំងស្រុងនៅពេលដែលលោកអាចារ្យជីអ៊ិនបាននាំគេមកកាន់ក្រុងធៀនយ៉ុងហើយប្ដូរឈ្មោះរបស់គេក្លាយជាប៉ៃលីធូស៊ូមិនយូរប៉ុន្មានដោយសារតែការចោលប្រកាន់ពិសេសច្បងនៅក្នុងប៉ាក់ដែលមានចិត្តច្រណែនទៅដល់ស៊ូស៊ូគេបានចាក់ចេញពីក្នុងក្រុងធៀនយ៉ុងហើយដាក់អនាថានៅក្នុងពិភពគុនតែម្នាក់ឯងទោះបីជាប្រលឹងដាកំណាចបានបញ្ជាមកលើខ្លួនគេយ៉ាងណាក៏ដោយប៉ុន្តែធូស៊ូនៅតែប្រើកម្លាំងមួយនេះដើម្បីសង្គ្រោះមិត្តភ័ក្តិរបស់ខ្លួនដដែលគួរឲ្យសោកស្ដាយប៉ិតជាចំណាមព្រំលិខិតធូស៊ូព្រោះតែចង់កំចាត់ប្រលឹងរបស់ប៉ុនវែងគេបានត្រឡប់ទៅក្នុងក្រុងធៀនយ៉ុងដើម្បីឲ្យលោកអាចារ្យជីអ៊ិនដោះយួនចេញពីក្នុងខ្លួនរបស់គេចេញទៅប្រយុទ្ធដោយភាពក្លាហានការចាក់ចែងរបស់ធូស៊ូបានធ្វើឲ្យគេសោកស្ដាយណាស់ដែរព្រោះតែមិនបានធ្វើតាមពាក្យសន្យាជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់ធូស៊ូបានត្រឹមតែញញឹមតិចៗហើយរលីប្រាងខ្លាយទៅជាខ្យល់ហោះទៅលើអាកាសទុកឲ្យឈិងសៀរស់នៅលើលោកនេះតែម្នាក់ឯងតួអង្គចាងសៀវ៉ាននៅក្នុងរឿងមហិទ្ធិឫទ្ធិដាទេពជូសៀនសៀវ៉ានគឺជាក្មេងធម្មតាម្នាក់ដែលមានទីលំនៅរស់នៅក្នុងភូមិឆៅមៀវចំហាយអាប់ខ្មៅដល់ចម្លែកបានវាយប្រហារទៅលើអ្នកភូមិឆៅមៀវនិងគ្រួសាររបស់គេស្លាប់គ្មានសល់ម្នាក់ព្រោះតែគុណធម៌និងភាពស្មោះត្រង់សៀវ៉ានបានត្រមលះអាកំបាំងរបស់ត្បូងជីងជក់ឈៀមដែលជាវត្ថុរបស់បិសាចសៀវ៉ាននឹងជីងអ៊ីត្រូវបាក់ឈីងអ៊ីនយកមកចិញ្ចឹមតាំងពីតូចដែលគិតថាក្មេងទាំងពីរនេះគ្រាន់តែជាក្មេងដែលស្លូតបូតនឹងធម្មតាម្នាក់តែប៉ុណ្ណោះក្រោយមកសៀវ៉ានក៏បានក្លាយទៅជាសិស្សទី7របស់លោកគ្រូធានពូអ៊ីតែសៀវ៉ានមិនបានរៀនចេះអ្វីនោះទេគឺចេះតែដាំស្លោនិងកាប់ឫស្សីតែប៉ុណ្ណោះគ្រប់គ្នាបានផ្ដល់លហាសនាមដល់គេថា A7 សៀវ៉ានត្រូវសិស្សក្នុងប៉ាក់មើលងាយថាជាសិស្សដែលអន់បំផុតនៅក្នុងប៉ាក់ឈីងអ៊ីនតែបែរជាទទួលបាននៅសំណាងរហូតគ្រប់គ្នាគិតថាការប្រយុទ្ធស្វែងរកសាវូកែសៀវ៉ានអាចចូលលំដាប់ទី4នោះគឺដោយសារតែសំណាងតែប៉ុណ្ណោះចំណែកឯត្បូងជញ្ជក់ឈាមនៅពេលដែលប៉ះជាមួយនឹងដំបងពិឃាតคล้ายទៅជាអាវុធដ៏សាហាវស្រូបកម្លាំងធាតរបស់មនុស្សយ៉ាងចម្លែកក្រោយពីខកបំណងរឿងស្នេហាសៀវហ្វាននិងចឹងស៊ូស៊ូបានចុះពីលើភ្នំទៅកាន់ក្រុងអ៊ីតូដំណើររឿងរបស់គេក៏បានជួបជាមួយនឹងពីយ៉ាយនៅឯក្រុងអ៊ីតូដោយសៀវហ្វានបានដឹងថាពីយ៉ាយគឺជាក្មេងស្រីដែលខ្លួនធ្លាប់ជួយការពីមុននោះឡើយឆ្លងកាត់រឿងរ៉ាវជាច្រើននៅក្នុងល្អាងដំណក់ឈាមនិងល្អាងប្រជា10000ពីយ៉ាងបានដឹងខ្លួនថាសៀវ៉ាន់គឺជាអ្នកមានគុណជួយជីវិតនាងចាប់តាំងពីពេលនោះមកពីយ៉ាងបានលងស្រឡាញ់ចាងសៀវ៉ាន់ជាខ្លាំងនាងបានប្រើវិធីគ្រប់យ៉ាងដើម្បីជួយចាងសៀវ៉ាន់កិច្ចផុតពីមនុស្សអាក្រក់ព្រោះតែភាពស្មោះត្រង់សៀវ៉ាន់បានប្រកែកជាមួយនឹងពីយ៉ាងមិនទៅណាជាដាច់ខាតទោះតាំងខ្លួនថាស្រឡាញ់ពីយ៉ាងកម្រិតណាក៏ដោយក៏ប៉ុន្តែទីបំផុតពីយ៉ាងនៅតែលះបង់ជីវិតដើម្បីការពារមនុស្សដែលខ្លួនស្រឡាញ់ពេលនោះតើសៀវហ្វានយល់ថានៅលើលោកនេះមានតែពីយ៉ាងម្នាក់គត់ដែលស្មោះត្រង់នឹងខ្លួនតួអង្គគួយលីនៅក្នុងរឿងមហិទ្ធិឫទ្ធិដាទេពជូសៀនវគ្គ2សៀវហ្វានបានរកគ្រប់វិធីដើម្បីជួយពីយ៉ាងឲ្យរស់ឡើងវិញតែផែនការរបស់គេត្រូវរៀបរៀងដោយលេងជីងអ៊ីនិងបិសាចក្អែបឆាងសុងក្រោយមកស្ដេចខ្មោចបានពិភាក្សាជាមួយនឹងសៀវហ្វានថានឹងមានវិធីដើម្បីជួយពីយ៉ាងឲ្យរស់ឡើងវិញសំត្រឹមតែគេចោះចូលជាមួយនឹងប៉ស្ដេចខ្មោចហើយខ្លាយទៅជាអ្នកប្រុសលហិតគួយលីសៀវហ្វានមិនបានឆ្លើយតបតែនឹងសំណើរបស់ស្ដេចខ្មោចទេគេបាននិយាយជាមួយនឹងស្ដេចខ្មោចថាគេសុំពេល10ឆ្នាំដើម្បីតាមរកប្រលឹងរបស់ពីយ៉ាងសិនបើសិនជាគេមិនបានសម្រេចនោះទេគេនឹងត្រឡប់មកម្ដងទៀត
រយៈពេល10ឆ្នាំសៀវវ៉ាត់បានដើរស្វែងរកប្រលឹងពីយ៉ាគ្រប់ទីកន្លែងប៉ុន្តែនៅតែគ្មានវិធីជួយពីយ៉ាឲ្យរស់ឡើងវិញទីបំផុតសៀវវ៉ាត់ក៏សម្រេចចិត្តត្រឡប់មកប៉ាស្ដេចខ្មោចវិញដើម្បីចោះចូលជាមួយនឹងប៉ាស្ដេចខ្មោចប៉ុន្តែក្នុងបំណងរបស់គេនោះគឺជួយជីវិតពីយ៉ាតែប៉ុណ្ណោះគួយលីឬអ្នកប្រុសលោហិតក្លាយទៅជាឈ្មោះថ្មីរបស់សៀវវ៉ានប៉ុន្តែក្តីមេត្តាករុណានិងភាពស្មោះត្រង់របស់គេមិនដែលបាត់ចេញពីខ្លួនរបស់គេម្ដងណាឡើយដំណើរឆ្ពោះទៅកាន់កំពូលភ្នំអ៊ីលីងមិនមែនជាការងាយស្រួលឡើយគួយលីសឹងតែអស់កម្លាំងចិត្តទៅហើយគេមិនអាចដើរបន្តទៀតទៅខាងលើបានទេប៉ុន្តែគ្រានោះពីយ៉ាស្រាប់តែបង្ហាញខ្លួនចេញពីក្នុងការឈឺចិត្តហើយដឹកដៃបន្តដំណើរគួយលីឡើងទៅលើកំពូលភ្នំបានសម្រេចទីបំផុតគួយលីក៏បានបុកចូលទៅក្នុងក្បួនបីសាចដើម្បីបំបែកធម៌ពុលនិងការរៀបចំរបស់ស្ដេចខ្មោចបានសម្រេចគេបានប្រមូលយកធម៌ពុលមេឃដីហើយប្រញាប់ទៅជួយពីយ៉ាភ្លាមៗតែលទ្ធផលនាងនៅតែមិនដឹងខ្លួនគួយលីបានត្រឹមឈ្ងោកមុខបំរុងនឹងចាក់ចេញទៅក៏ប៉ុន្តែស្រាប់តែមានដំណក់ទឹកមួយធ្លាក់មកលើខ្នងដៃរបស់គេទើបគេដឹងថាតាមពិតទៅពីយ៉ាគឺ